ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ឈិនឈឿនផ្ញើសារលើកទឹកចិត្តប្រាក់មនីអដាមក្រោយប៉ះគ្នាយប់មិញក្រសួងការពារជាតិបានទម្លាក់ប្រកាសលីកស្វាយរៀងតាមរយៈបាល់11ម៉ែត្រកាត់សក្តីដោយស្មារគ្នាទាំងពីរជើង3-3ក្នុងពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនថ្នាក់ជាតិវគ្គ8ក្រុមនៅថ្ងៃពុធទី8សីហាក្រោយការប្រកួតដ៏សំខាន់នេះឈិនឈឿនរបស់ក្រសួងការពារជាតិបានផ្ញើសារដល់ប្រាក់មនីអដាមដែលជាសមាជិកស្នូលប្រកាសលីកស្វាយរៀងលើកទឹកចិត្តមិត្តជិតស្និទ្ធរូបនេះឧត្តមក៏បានឆ្លើយតបវិញដោយមិត្តភាពនិងភាតរភាពផងដែរឈិនឈឿនសរសេរលើ Facebook ផ្ទាល់ខ្លួនបែបនេះអាសម្លាញ់ PM 7បាននិយាយពីស្គាល់គ្នានិងប្រកបអាជីពបាល់ទាត់ជាមួយគ្នាវា10ឆ្នាំជាងហើយហើយបាល់ប្រកួតក្លឹបបបាស់គ្នាវិញមិនដឹងប្រមាណ100ប្រកួតទេតែនៅពេលប្រកួតចំម្ដងតែងតែសួរសុកទុកទៅវិញទៅមករហូតហើយបាននិយាយពីការប្រកួតល្ងាចវិញវាពិតជាស្វិតស្វាញខ្លាំងណាស់តែគួរឲ្យសោកស្ដាយដែលក្រុមរបស់សម្លាញ់បរាជ័យហើយចូលរួមសោកស្ដាយផងណាគ្នាយល់អារម្មណ៍មួយនេះគួររំលឹកថាការពីជើងទី1នៅស្តាតចាស់ការពីជាតិបានចាញ់1ទល់នឹង2តែចូលដល់ជើងទី2នៅស្វាយរៀងវាបកយកឈ្នះ1ទល់នឹង2វិញដូចគ្នាអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV